ត្រៀមត្រៀមនឹងយកយកនៅ skin free free ពីមួនធួណាបាទបាទត្រៀមរួចរាល់ហើយតោះមកត្រៀមត្រៀមយកនៅ skin free ទាំងអស់នោះជាមួយនឹង admin ទាំងអស់គ្នា។សម្រាប់នៅថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី3ខែកញ្ញាយើងត្រូវតែយកនៅ skin free Golden Man របស់ Hanabi ចំណោម2 skin នេះយើងនឹងយកបានមួយនៅក្នុងចំណោមមួយ skin គឺស្មើនឹង200 point។ ហើយនៅថ្ងៃទី7ខែសីហាដល់ថ្ងៃទី3ខែកញ្ញាយើងត្រូវតែយកនៅ skin Elite ថ្មីដ៏ស្រស់ស្អាតរបស់ Gloo ពណ៌សនៅក្នុងមួយ skin នេះគឺស្មើនឹង100 point គ្នាយើងក៏ដូចជានៅថ្ងៃទី14ខែសីហាដល់ថ្ងៃទី3ខែកញ្ញាយើងត្រូវតែយកនៅ skin ថ្មី Elite របស់ Kadita ហើយសម្រាប់នៅក្នុងមួយ skin នេះគឺស្មើនឹង100 point ដែរគ្នាយើងតែសម្រាប់គ្នាយើងណាដែលត្រូវការ top up នៅ QQ យកទៅធ្វើការទិញទៅលើ skin ថ្មីថ្មីនិងឈុតក្រៅផ្សេងផ្សេងៗនៅក្នុង game នេះសូមកុំភ្លេចណាជាមួយនឹង website របស់ admin ដែលមានឈ្មោះថា Thon Game Store។ សម្រាប់គ្នាយើងណាដែលអត់ចេះដាក់ក៏អាចធ្វើការ chat មកកាន់ admin បានផងដែរក៏ដូចជានៅចន្លោះខែកញ្ញានិងខែតុលាយើងត្រូវតែត្រៀមទទួលយកនៅ skin special ដ៏ស្អាតស្អាតលើកទី10របស់ Chou នៅក្នុងមួយ skin គឺស្មើនឹង200 point។ ក៏ដូចជានៅចន្លោះខែកញ្ញានិងខែតុលាក៏យើងត្រូវតែធ្វើនៅភារកិច្ចយកនៅ skin Nana Epic ដែលគ្នាយើងរងចាំគឺជា skin Nana ខួបទី10របស់ MLBB តែនៅក្នុងមួយ skin នេះគឺស្មើនឹង400 point។ ក៏ដូចជានៅចន្លោះខែកញ្ញានិងខែតុលាដដែល skin ទី3ដែលជា skin ខួបកំណើតគឺជា skin ដ៏ធំមួយគឺជា skin collector ខួបលើកទី10ថ្មីរបស់ Layla ដែលនៅក្នុងមួយ skin នេះគឺស្មើនឹង2000 point។ តើគ្នាយើងបានកត់ត្រាថ្ងៃយកច្បាស់លាស់ហើយឬនៅហើយនឹងយក skin ទាំងអស់នោះនៅក្នុង account បានដែរទាំងអស់ដែរឬទេសូមកុំភ្លេចត្រៀមយកណាបាទ។